អាយដមមរាប្រធានក្រុមប្រឹក្សាខេត្តនិងអាយដមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសដោយដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងពោធិ៍សាត់នារសៀលថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ដែលបានប្រារព្ធធ្វើនៅសាលាក្រុងដែលលើពិធីនេះក៏មានការចូលរួមសមាជិកក្រុមប្រឹក្សាខេត្តថ្នាក់ដឹកនាំបណ្ដាមន្ទីរអង្គភាពកងកម្លាំងប្រដាប់អាវុធទាំង3មន្ត្រីសាលាក្រុងអញ្ញាធរសង្កាត់ភូមិនិងប្រជាការពារចំនួន450នាក់ផ្អែកតាមសេចក្តីសម្រេចលេខ174សសរកចអបចុះថ្ងៃទី31ខែមករាឆ្នាំ2020របស់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិត្រូវបានធ្វើសមាហរណកម្មបុគ្គលិកនិងរៀបចំមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងចំនួន65រូបស្មើនឹង13ការិយាល័យនិងអង្គភាពអាយដមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាការដាក់ឲ្យដំណើរការរចនាសម្ព័ន្ធថ្មីនៃរដ្ឋបាលក្រុងពោធិ៍សាត់នាពេលនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃការកែតម្រង់ប្រព័ន្ធគ្រប់គ្រងរដ្ឋបាលសាធារណៈនៅថ្នាក់ក្រោមជាតិសំដៅធានាដល់ការផ្ទេរសិទ្ធិផ្ទេរអំណាចផ្ទេរមុខងារនិងធនធានទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅកៀកចិត្តប្រជាពលរដ្ឋក្នុងការទទួលខុសត្រូវទាំងការងារគ្រប់គ្រងចាត់ចែងនិងការប្រើប្រាស់សិទ្ធិអំណាចសម្រាប់ការផ្ដល់សេវានិងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាបន្ននិងសមធម៌សង្គមអាយដងបានលើកឡើងទៀតថាផ្អែកលើបទពិសោធន៍និងលទ្ធផលជាវិជ្ជមានដែលសម្រេចបាននៅថ្នាក់ក្រោមជាតិនោះរាជរដ្ឋាភិបាលកម្ពុជាបានបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីពង្រីកដំណើរការកំណែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការគ្រប់រាជធានីខេត្តស្រុកក្រុងទូទាំងប្រទេសតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញក្នុងបរិបទនៃការអនុវត្តគោលនយោបាយនេះមានគោលបំណងសំខាន់3រួមមាន1ពង្រឹងនិងពង្រីកលទ្ធិប្រជាធិបតេយ្យសេរីពហុបក2លើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈឆ្លើយតបទៅនឹងតម្រូវការនៅតាមមូលដ្ឋាន3ចូលរួមនិងធ្វើជាម្ចាស់របស់ប្រជាពលរដ្ឋក្នុងការធ្វើសេចក្តីសម្រេចពាក់ព័ន្ធទៅនឹងការគ្រប់គ្រងដឹកនាំនិងការអភិវឌ្ឍមូលដ្ឋានអាយដមបានថ្លែងថាដើម្បីសម្រេចបានជោគជ័យនៅរាល់កិច្ចការទាំងនោះសូមឲ្យមន្ត្រីដែលបានប្រកាសចូលកាន់មុខតំណែងទាំងអស់ចាំបាច់ត្រូវខិតខំពង្រឹងស្មារតីសាមគ្គីឯកភាពផ្ទៃក្នុងឲ្យបានល្អដោយឈរលើមូលដ្ឋាននៃការលើកកម្ពស់ប្រសិទ្ធភាពការងារគោរពច្បាប់គោរពកូការពង្រឹងរបៀបរបបធ្វើការងារភាពជាម្ចាស់ក្នុងការបំពេញតួនាទីភារកិច្ចរបស់ខ្លួនសំដៅអភិវឌ្ឍមូលដ្ឋាននិងឆ្លើយតបចំពោះតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួន